បាទសួស្តីបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះយើងចូលមេរៀនថ្មីមួយទៀតបន្តពី surface មុនដែរលើកមុនយើងរៀនបាន3ចំណុចនេះទាក់ទងនឹង surface extrude ហើយ revolve ហើយនិង raw revolve ឥឡូវយើងចូលបន្តទៀតទាក់ទងជាមួយនឹងការ fillet surface អូខេអញ្ចឹង fillet នេះយើងរៀននឹង4នេះអូខេតោះឥឡូវយើងបន្តមកឧទាហរណ៍ថាខ្ញុំមាននេះមួយដែរប្រទេស surface មួយយើងប្រើជាមួយនឹង plan អូខេនេះ plan អូខេប្រើជាមួយ extrude តែម្ដងទៅតោះយើង extrude វាមកយើងទៅរៀនហើយយើង extrude បកអូខេបែបនេះហើយតោះឥឡូវយើងមាន extrude ប៉ុណ្ណេះអញ្ចឹងនៅពេលដែលយើងចង់ធ្វើការ fillet វាយើង select នេះមកហើយយើង fillet អូខេអញ្ចឹងឃើញយើង fillet បានទេបងប្អូន fillet យើងចង់ fillet ប្រមាណឧទាហរណ៍ថាយើងចុច pop យើង fillet ប្រមាណយើងដាក់មកឧទាហរណ៍ថាខ្ញុំដាក់3ហើយយើងចុច fillet មកគឺវា fillet ធំជាងមុនណាអូខេតែឥឡូវយើងយក surface វាចេញក្រៅមកអូខេ extend surface វាមកហើយនេះចឹងមេរៀនក្រោយទៀតយើងនឹងរៀនដល់ហើយ extend ហ្នឹងក្រោយទៀតអូខេតោះឥឡូវយើងមាន surface 2នេះវាលក្ខណៈថាអត់ជាប់គ្នាទេអញ្ចឹងយើងត្រូវការ fillet វាហើយចុចបកហើយយើង fillet ទេហើយ fillet ហើយក៏វាអត់ជាប់គ្នាដែរឃើញទេបងប្អូនវាអត់ជាប់គ្នាទេនឹងតើតើនឹងការ fillet ហើយមួយទៀតយើងចូល fillet នឹងដដែលប៉ុន្តែ fillet ហើយយើងអាចចងវាបានទៀតតោះហេបងប្អូនអូខេអញ្ចឹងនៅពេលដែលយើង fillet ហើយវាຕົកនៅផ្ទៃដើមមួយនេះអញ្ចឹងយើងអត់ចង់បានទុកផ្ទៃដើមឲ្យយើងចង់ fillet គឺ fillet យកតែម្ដងអូខេអញ្ចឹងយើងចុចម្ដងទៀតមក fillet ហើយយើងចុច select ទាំងពីរហើយយើងចុចពាក្យកន្លែងនេះមក trim and join កន្លែងនេះបងប្អូនអញ្ចឹងយើងចុចហើយ mouse star មួយទៀតមកវាចងឲ្យយើងអូតូអូខេ fillet ហើយវាចងឲ្យយើងទៀតវាកាត់ខាងក្រៅមិញចោលអស់ហើយអញ្ចឹងណាបងប្អូនតោះយើងចង់ fillet ប្រមាណឧទាហរណ៍យើងចុច fillet ដដែលយើងដាក់3មក fillet 3ចុច select បកហើយ trim នេះយើងយក yes ហ្នឹងហើយអូខេវាជាប់អញ្ចឹងវាខុសគ្នាត្រង់តែកន្លែងដែលយើង fillet នេះយើងមានមុខងារច្រើនដែរក្នុងការដែលយើងធ្វើវាអញ្ចឹងណាបងប្អូនប៉ុន្តែខ្ញុំបញ្យល់បងប្អូនតើតទៅនឹងកន្លែង trim and join នេះមួយទេព្រោះយើងទូទៅគឺយើងប្រើតែមួយហ្នឹងឯងញឹកញាប់អញ្ចឹងណាបងប្អូនអូខេតោះឥឡូវយើងចុចមកយើង fillet បែបនេះហើយវាខុសគ្នាពីការ fillet មួយនេះយើង fillet ទៅគឺវាអត់ជាប់គ្នាទេតែយើងមក fillet អានេះយើងអាចធ្វើការ fillet វាហើយយើងចងវាចូលគ្នាបានទៀតអូខេបងប្អូនវាងាយស្រួលបែបហ្នឹងតោះហើយយើងចូលបន្តទៀតតទៅនឹង chamfer ក៏ដូចគ្នាដែរយើងចុចបកមកនេះយើង chamfer ប៉ុណ្ណឹងហើយយើង chamfer តម្លៃ3អូខេអញ្ចឹង chamfer យើងមាន2ខាងក្រោមមួយខាងលើមួយអញ្ចឹងយើងនៅពេលយើងចុច chamfer យើងវាយ2ដងអូខេបងប្អូនឃើញតែនេះវាមាន3និង1អញ្ចឹងបើ3និង1យើងចុចអានេះមុនចាហ្នឹង3ហើយបន្តមកបាន1អូខេបងប្អូនវា3វាស៊ីរៀងជ្រៅ1វាស៊ីតែប៉ុន្មានតិចទេបងប្អូនឃើញអត់អូខេតោះឥឡូវយើងចុចបន្តទៀតតទៅនឹង chamfer នឹងដដែលយើងចុចមកហើយយើងវាយ3អូខេវាយ3 enter មួយហើយវាយ3មួយទៀតមកហើយយើង select មកអូខេបងប្អូនគឺវាបានបែបហ្នឹងតោះឥឡូវយើងចូលដល់ចំណុចមួយទៀត chamfer ដដែលប៉ុន្តែវាអាចចងបានអញ្ចឹងបងប្អូនដូចនិយាយទៅដូចគ្នាជាមួយនឹងចំណុចនេះចឹងអត់ខុសគ្នាទេយើងចុចបកមកពឹបហើយយើងអូខេបើយើងអត់តន់ចុចអានេះយ៉ាងហ្នឹងចាំមើលវា chamfer ហើយវានៅទុកប្រទេសដើមវិញដែរអូខេវានៅទុកប្រទេសដើមដែរអូខេតោះបើស្អីយើងចង់ចងយើងចុចកន្លែងហ្នឹងហើយយើងវាយចំនួនលេខមកបកហើយយើងចុច yes គេវា chamfer ឲ្យ chamfer បានន័យថាវាកាត់រៀងប្រឆិតអញ្ចឹងណាបងប្អូនអូខេចឹងគឺវាងាយបែបហ្នឹងយើងធ្វើនៅលើនេះក៏បានដែរបងប្អូនអូខេបងប្អូននេះវាកាត់ឲ្យយើងហើយប្រទេសហ្នឹងចឹងណាបងប្អូនអូខេត
តោះឥឡូវយើងចូលមួយទៀតតទៅនឹងការ offset គេ offset surface ឥឡូវយើង offset ខ្ញុំចង់ offset ទៅលើ3 sub អញ្ចឹងយើងចុចនេះមកយើង offset អានេះ3 sub ហើយយើង offset វាបាន3 sub អញ្ចឹងនៅពេលដែលវាជ្រុងដល់ពេលយើង offset ឡើងលើគឺវាលក្ខណៈរាងទាលវា fillet ឲ្យយើងហ្មងតែបើថាយើង offset វាចុះក្រោមវិញអូខេ offset ចុះក្រោមគឺវានៅតែជ្រុងដដែលទេហេបងប្អូនតោះហើយ offset យើងមិនចាំបាច់តែ offset ប្រទេសធំបែបហ្នឹងទេប្រទេសតែមួយយើងអាច offset បានដែរតោះយើង offset មកតើខ្ញុំចុចហើយខ្ញុំដាក់3លីចុះថ្ងៃនេះយើងបាន3លីហេបងប្អូនអញ្ចឹង offset យើងអាច offset ជាប្រទេស surface ក៏បានជា solid ក៏បានដែរហើយយើង offset ជា solid ហេប៉ហើយយើងចុចពាក្យថា solid ចុច yes មកហើយវាចេញជាផ្ទៃ solid តែម្ដងអូខេតោះឥឡូវយើង offset មួយទៀតតើតងនឹង both side នេះយើងចុចពាក្យថា both side នេះមកវានឹងទាំងលើទាំងក្រោមគឺចំនួនវាគឺ3 distance អញ្ចឹងចំនួនវាគឺ3អាលើ3អាក្រោម3ស្របទាំងអស់គឺ6ឥឡូវយើងពិនិត្យមើលទៅ6មីលីម៉ែត្រចឹងតើតនឹងការ offset គឺ offset ទី1នេះយើងអាច offset វាជាប្រទេស surface ក៏បានអូខេយើងអាច offset វាជា solid ក៏បានបងប្អូនហើយយើង offset វាយើងអាចប្រើពីរទាំងលើទាំងក្រោមក៏បានយើងចុចមកប្រើតែមួយគឺតែមួយប្រើទាំងលើទាំងក្រោមចុចពាក្យថានេះមក both side នេះមកគឺទាំងលើទាំងក្រោមហើយអញ្ចឹងបងប្អូនអូខេតោះហើយមួយទៀតបើសិនជាយើងនៅពេលយើងចុច offset វាយើងអាចចុចពាក្យថា flip បាននេះ flip ហើយនេះមកយើងចុច F មកចឹងវា flip វាចុះក្រោមវា offset ចុះក្រោមoffset ចុះក្រោមដល់ពេលយើងដាក់ឡើងលើអូខេអានេះយើងយក no វិញមកវា offset ឡើងលើសញ្ញាព្រួយចុះក្រោមបែក S មកវា flip ចុះក្រោមវិញបងប្អូន flip ចុះក្រោមអញ្ចឹងវា offset ចុះក្រោមហ្នឹងតើតើនឹងការ offset ណាតោះឥឡូវយើង offset មួយទៀតគឺតើតើជាមួយនឹង offset នេះអូខេតោះ offset មួយនេះយើងអាចមើលបបាយបាននេះឧទាហរណ៍ថាខ្ញុំដាក់នេះដាក់3កម្ពស់នេះអញ្ចឹង offset នេះយើងអាចមើលរៀងវាបានណាបងប្អូនមើលថាប្រវែងវាប្រមាណអីប្រមាណហើយបងប្អូនឆ្ងល់ហើយមិនបានយើង offset តែប្រទេសតែប៉ុណ្្នេះមិនតែមិនបានវាចាប់ដល់ធំនេះហើយមិនវាចាប់ដល់ធំហ្នឹងគឺមូលហេតុដោយសារតែវាជាប់ដើមរបស់វានេះចាប់នេះយើងអត់បានធ្វើការនេះវា string វាបងប្អូនអញ្ចឹងវានឹងចេញបែបហ្នឹងហើយតោះយើងចង់ដល់យើងចុច choose នេះ open point មកឃើញទេបងប្អូនអញ្ចឹងយើងប្រាច់ point វាមកចុចប៉យើងចូលទៅកាន់ string វិញមកហើយយើងចុច open point ម្ដងទៀតឃើញវាចាប់តែប៉ុណ្្នេះឲ្យយើងឯងចឹងដល់ពេលដែលយើង offset មកក៏វាឃើញតែប៉ុណ្្នឹងដែរហេបងវាចាប់ប៉ុណ្្នឹងអញ្ចឹងវាថាឆ្ងល់ដែរចាំមិនបានប្រទេសតែប៉ុណ្្នេះ offset មិនវាចេញមកដល់ខាងនេះទៀតដោយសារអីវាអត់បាន string ចោលអា point ដែល profile វាដើមហ្នឹងណាបងប្អូនអូខេបងប្អូនអញ្ចឹង offset នេះគ្រាន់តែថា offset ទៅយើងអាចមើលដឹងថាវាកម្ពស់ណាហើយវាមកម៉ោមអីនៅអញ្ចឹងណាបងប្អូនលក្ខណៈបែបនេះឥឡូវឧទាហរណ៍ថាខ្ញុំដាក់វាគៀកនឹងអានេះមកអញ្ចឹងខ្ញុំអត់បានវាស់ទេថាពីចំណុចនេះមកដល់ចំណុចលើនេះ offset ប្រមាណអញ្ចឹងយើងអាចប្រើជាមួយនឹងការ offset បែបហ្នឹងអញ្ចឹងយើងវាយតម្លៃសាកមើលមកថែម2ទៀតអូខេ5ហួសហើយអញ្ចឹងយើងដាក់4មក4ក៏ហួសដែរឥឡូវយើងមើលសាដាក់ប្រមាណទៀត4កន្លះអូខេ4កន្លះមកទៅប្រហែលឥឡូវយើងយកប្រហែលហ្នឹងអូខេបងប្អូនប្រហែលអានេះបងប្អូនអូខេតោះឥឡូវយើងបញ្ចប់នឹងការ surface ហើយយើងចូលទៅដល់មួយចំណុចទៀតទាក់ទងនឹងមើលវិញម្ដងអូខេមើលគេតោះមើលខ្ញុំមានប្រទេស surface 2តោះខ្ញុំមូលសិនមកខ្ញុំមានប្រទេស surface 2នេះអញ្ចឹងខ្ញុំមូលប្រទេស surface នេះមកអាប់តោះហើយយើងបិទកលេកាឡាវាសិនមកចានេះវាអត់ចប់គ្នាទេ2នេះអញ្ចឹងបើស្អីយើងចង់យើងចុច2ហ្នឹងហើយយើងចុចពាក្យថាចង់វាចូលគ្នាប៉ុន្តែវាឃើញស្នាមនេះឃើញស្នាមតំណងកដាលតែយើងអត់ចង់ឲ្យឃើញស្នាមទេអញ្ចឹងអត់ចង់ឲ្យឃើញស្នាមយើងត្រូវការមើលវាចុចមើលមកគឺបាត់ស្នាមអញ្ចឹងវាខ្លាយជាប្រទេសតែមួយ
បងប្អូនហើយជាប្រទេសតែមួយនឹងតតងនឹងការមើលគឺមានតែប៉ុណ្្នឹងឯងគឺវាអត់នេះទេអត់ប្រវាទទេអញ្ចឹងប្រទេសយើងចង់បានប្រទេសបែបណាក៏បានដែរមើលអូខេឧទាហរណ៍ខ្ញុំសាកប៉ុណ្្នេះសិនហើយយើងសាកមើលមកអូខេនេះសាកមើលតែឥឡូវយើងមើលវាសិនមកអូខេហើយយើងមើលពីរនឹងចូលគ្នាអូខេបងប្អូនយើងអាចមើលវាបានអត់ទេអូខេអញ្ចឹងថ្ងៃនេះយើងរៀនប្រហែលចំណុចហ្នឹងហើយមេរៀនក្រោយយើងនឹងបញ្ចប់មេរៀនយើងរៀន2ចំណុច3ចំណុច4ចំណុចជាមួយនឹងនេះមួយទៀត5 6ចំណុចនេះអញ្ចឹងយើងនឹងបញ្ចប់វាអូខេអញ្ចឹងអរគុណច្រើនបងប្អូន